បាទ page ខ្ញុំដូចបាត់3 page អាហ្នឹង Organic Farmer មួយណា Leadership មួយ Veteran មួយពីរ3 page ហ្នឹងដូចអត់ឃើញណាហ្នឹងហើយបាត់ពីរ3 page Facebook វា restrict ហ៎បាទអាហ្នឹងតែយើងអត់លេងវាហ្នឹងក៏វាអាដេញណែវា pause របស់យើងចោលហើយយើង skip របស់យើងចោលណាបាទអញ្ចឹងបានន័យថាហើយយើងប្រើប្រាស់វាខ្លាំងពេកទៅ Facebook page ហ្នឹងក៏វា warning យើងបាទនៅពេលដែលយើងអត់វាប្រើសោះក៏វា warning យើងដែរអញ្ចឹងណាវាគាត់ថាយើងអត់មានសកម្មភាពអីក៏វាលុបរបស់យើងចោលដល់វាបាក់អញ្ចឹងដែរណាបងប្អូនណាបាទតែអញ្ចឹងពិបាកបង្កើតភាសាទៀតអញ្ចឹងណា Facebook វាចាប់អញ្ចឹងនិយាយចំទៅ Facebook វាដូចជាពិបាកជាង YouTube ណាអញ្ចឹងពេលខ្លះទៅ YouTube ដូចជាទុកទិន្នន័យបានល្អជាងបាទអញ្ចឹង Facebook វាវិលល្ងាចណាជួនកាលដល់ account យើងអីហ្នឹងក៏វា warning ដែរយើងអត់លេងវាសោះក៏វា warning ថាយើងអត់មានសកម្មភាពហ្នឹងហើយដល់ទៅពេលយើងលេងវាខ្លាំងពេកវាថាយើងជាម៉ាស៊ីនជា machine ជា AI ដល់អញ្ចឹងទៅវាអឺវាដូចតែវាចេះតែនេះអញ្ចឹងណាបាទយើងអត់ដឹងថាវាមិនទេព្រោះវាប្រើ robot ណា robotic ណាបាទអញ្ចឹង robotic វាមិនអាចអឺដូចមនុស្សយើងបានទេអញ្ចឹងណាវាចាំមកចាប់កំហុសហ្នឹងហើយកន្លែងណាមានចាប់កំហុសច្រើនបាទអញ្ចឹងយើងប្រុងប្រយ័ត្នណា account យើង page យើងតាមស្រួលវាលុបចោលទៅទេណាអញ្ចឹងបងប្អូនណាបាទថ្ងៃនេះថ្ងៃទី5ខែ4ណាបងប្អូនណាអឺគាត់ថាយើងកម្ដៅដូចយើងថយវិញបន្តិចឯងបងប្អូនណាយើងថយវិញបន្តិចក៏ល្អដែរបាទបងប្អូនយើងកំពុងតែបាញ់ចន្ទីបាទ7 8ថ្ងៃគាត់បាញ់ម្ដង7 8ថ្ងៃគាត់បាញ់ម្ដងគាត់រឹសបដាបដាបាទអញ្ចឹងអឺណាបងប្អូនយើងប្រាប់ដែរគាត់ថាបើនៅតែបន្តទៀតគាត់បាញ់រហូតដល់ខែ5ខែ6ហ្នឹងហើយណាមិនអីទេឲ្យតែវានៅមានអញ្ចឹងបងប្អូនឲ្យវានៅមានបាទមានការប្រកាសនៅមានអីអញ្ចឹងណាបាទលើកលែងតែត្រួយចុងក្រោយហើយវាលែងមានហើយអាហ្នឹងគឺយើងសម្រាកវាទៅបាទសម្រាកហើយយើងចាប់ផ្ដើមធ្វើកិច្ចការងារផ្សេងផ្សេងទៀតទៅបាទអញ្ចឹងបើសិនតែយើងនៅទាញផលវាបានយើងទាញអស់លទ្ធភាពបងប្អូនណាបាទអញ្ចឹងខែ5ខែ6វាចាប់ដើមធ្លាក់ទឹកភ្លៀងហើយអឺមានទឹកភ្លៀងមានអីហើយចាំយើងមើលតាមនឹងទៅយើងបន្ថយវាទៅបាទ5 10ថ្ងៃបាញ់ម្ដងអញ្ចឹងទៅ20ថ្ងៃបាញ់ម្ដងទៅអត់អីទេតាមហ្នឹងណាបាទដោយសារឆ្នាំនេះបងប្អូនយើងថាចន្ទទីអត់សូវបានអត់សូវបានដល់អញ្ចឹងទៅគាត់ចង់ធ្វើបានហ្នឹងគាត់ចេះចង់ធ្វើណាបាទសម្រាប់ឆ្នាំក្រោយបងប្អូនចាប់ផ្ដើមជាមួយខ្ញុំខែ10ខែ11មកចុងខែ11 12មកអញ្ចឹងណាបាទយើងយើងយើងចាប់ផ្ដើមពីចុងខែថ្ងៃទី20ខែ11មកបាទខែ12ខែ1ថ្ងៃទី20ខែ1យើងបានរើសបដាបដាអញ្ចឹងណាបាទអញ្ចឹងកុំឲ្យវាបញ្ហាវែងឆ្ងាយដូចឆ្នាំនេះអឺបងប្អូនយឺតយ៉ាវអញ្ចឹងណាបាទជ្រុលទៅជាមួយខាងអឺខ្ញុំទៅវាលឿនអញ្ចឹងណាវាដឹងថាដល់ពេលដល់វេលាហ្នឹងវាត្រូវមកហើយវាអត់មានកាំងអីទេណាអញ្ចឹងបងប្អូនយើងកាំងច្រើនហើយបងប្អូនយើងមកជាមួយខ្ញុំច្រើនឆ្នាំក្រោយនេះបាទហើយខ្ញុំក៏មិនបានទៅpromote អីដែរបងប្អូនអត់មានពេលបាទឡើយទៅចុះតាមចការផងអត់ទៅមានពេលមើល comment មើលអីអញ្ចឹងក៏មិនបាច់promote ដែរបាទយើងមើលតាមកិច្ចការយើងជាក់ស្ដែងអញ្ចឹងទៅបាទព្រោះចុះតាមចការយើងគ្មានពេលណានៅឆ្លើយតបអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងទៅយើងមានតែពេលមើលជីហើយនឹងមើលបច្ចេកទេសបងប្អូនទៅប៉ុណ្្នឹងហើយបាទអញ្ចឹងសម្រាប់យើងបន្តដំណើរទៅមុខទៀតបងប្អូនណាបាទបងប្អូនចង់ចង់យកទៅសោយគល់ក៏បានបងប្អូនយកទៅបាញ់ស្លឹកបាទបាញ់លើផ្លែវាផ្កាវាប្រកាត់ក្តាប់វាបាទអាចយកទៅបានបាទអញ្ចឹងណាសម្រាប់ organic របស់យើង V5 របស់យើងកំពុងតែធ្វើការងារបាទហ្នឹងហើយ V5 យើងសម្រាប់រដូវយើងនេះក្តៅហ្នឹងគឺ V5 បាទអញ្ចឹងផុតមកធ្លាក់ទឹកភ្លៀងក៏អាច V5 នៅធ្វើការដែរបាទហើយនឹងចេញចំនួនទី6មួយទៀតឆ្នាំក្រោយបងប្អូនណាបាទចំនួនទី6មួយទៀតអាចចូលប្រហែលជាខែ10ខែ10ខែ11ហ្នឹងចំនួនទី6 version ទី6របស់ខ្ញុំចេញបាទបាទឥឡូវនេះយើងប្រើ version ទី5បាទដំណាក់កាលនេះវាព្រោះវានឹងមានការបំលាស់ប្ដូរអាកាសធាតុបន្តទៅមុខទៀតយើងអត់ទាន់ដឹងណាបាទយើងចាំមើលសិនបាទអាកាសធាតុវាប្រែប្រួលរបៀបម៉េចក្នុងការព្យាករណ៍ហ្នឹងណាហើយយើងមើលតាមបត់បែនតាមហ្នឹងបាទហ្នឹងហើយអរគុណច្រើនបងប្អូនណាជម្រាបលាបាទ។